ក្នុងទីផ្សារបន្ទះឈីប 5G និងមានប្រមាណជាង 20% នៃចំនួន smartphone សរុបដែលបានលក់ដោយនៅក្នុងនោះចិនជាទីផ្សារ smartphone